សូមជម្រាបសួរនិងសួស្តីអ្នកទាំងអស់គ្នា Welcome to Dada Channel ទីអូខេអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងញ៉ាំបាញ់ឆៅនេះអ្នកទាំងអស់គ្នាអូយទំនងមែនតើចាមានបាញ់ឆៅផ្ទាប់ជាមួយបន្លែខ្លះហើយនឹងនេះទឹកជ្រលក់វាអូយខ្ញុំបានបន្ថែមម្ទេសដើម្បីឲ្យកាន់តែមានរសជាតិចំណែកឯភេសជ្ជៈវិញនោះគឺនេះ Passion ទឹកដោះគោ My favorite តែម្ដងញ៉ាញ់ឥឡូវនេះចាប់ដើមញ៉ាំទាំងអស់គ្នាអ្នកទាំងអស់គ្នាបាញ់ឆៅខ្ញុំដាក់សាឡាត់ទៅសាក់ហើយនេះមិនដឹងស្លឹកអីទេគឺអត់ស្គាល្មានមែនតើអ្នកទាំងអស់គ្នាដាក់ជាមួយស្លឹកនេះម្ដងបន្តទៀតតបវាឲ្យត្រូវបានដាក់ចូលមាត់អូវាទៅនេះណាអូYeah.
ទៅសល់មួយបន្ទះទៀតអញ្ចឹងមួយហ្នឹងខ្ញុំត្រូវញ៉ាំដាក់ចានអញ្ចឹងខ្ញុំត្រូវយកចានសិនតាន់តាន់នេះសំសាច់បន្តិចនៅក្នុងនេះក៏ត្រូវដាក់ប្រហើយដែរបន្លែគឺកាត់វាឲ្យខ្លីៗតែម្ដងទឹកជ្រលក់ក៏ប៉ះជាធម្មតាត្រឡប់ខ្ញុំជិតញ៉ាំសូបអូហៀតែម្ដងอ
វល់ទៅញ៉ាំបាញ់ឆៅពេលយោភ្លេចញ៉ាំផាសិនទៅដោះគោអរគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយទៀតសូមជម្រាបលាបាយបាយ